ការពីប្រសាជាងព្យាបាលយុទ្ធនាការរួមគ្នារវាងនគរបាលស្រុកសំពៅលូននិងលោកគ្រូអ្នកគ្រូដើម្បីការពារទំពាំងស្នងឫស្សីឲ្យផុតពីអន្ទាក់នៃគ្រឿងញៀនខេត្តបាត់ដំបងការពីប្រសាជាងព្យាបាលក្នុងស្មារតីទទួលខុសត្រូវខ្ពស់លើសន្តិសុខសង្គមនិងអនាគតយុវជនជំនាន់ក្រោយនោះនៅព្រឹកថ្ងៃប្រហ័សពីការខែទុតិយស័កឆ្នាំមមាអត្តស័កពុទ្ធសករាជ2570ត្រូវនឹងថ្ងៃទី16ខែកក្កដាឆ្នាំ2026នេះលោកវរៈសេនីយ៍តូទុំវិឆ័យអធិការនគរបាលស្រុកសំពៅលូនបានចាត់តាំងលោកអធិការរងទទួលផែនប្រឆាំងគ្រឿងញៀនដឹកនាំកម្លាំងផ្នែកជំនាញនិងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលតាស្ដាចុះសហការយ៉ាងជិតស្និទ្ធជាមួយលោកនាយកសាលាដើម្បីបើកយុទ្ធនាការផ្សព្វផ្សាយអប់រំស្ដីពីផលប៉ះពាល់នៃគ្រឿងញៀននិងបញ្ហាក្មេងទំនើងដល់សិស្សានុសិស្សនៅសាលាបឋមសិក្សាបេងត្រេនស្ថិតនៅក្រុមទី10ភូមិវាលវងឃុំតាស្ដាស្រុកសំពៅលូនខេត្តបាត់ដំបងសកម្មភាពដ៏សកម្មនិងពោពេញដោយការទទួលខុសត្រូវរបស់កម្លាំងនគរបាលស្រុកសំពៅលូននាពេលនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់មិនត្រឹមតែលើការបង្ក្រាបបទល្មើសប៉ុណ្ណោះទេប៉ុន្តែគឺការចាក់វ៉ាក់សាំងការពារផ្នត់គំនិតការពាររបងទប់ស្កាត់គ្រឿងញៀនចាប់តាំងពីវ័យកុមារដែលជាសសរទ្រូងនៃប្រទេសជាតិយុទ្ធនាការដ៏មានសារៈសំខាន់នេះមានការចូលរួមយ៉ាងផុសផុលពីលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសរុបចំនួន307នាក់ស្រីចំនួន137នាក់នៅក្នុងឱកាសនោះក្រៅពីការបង្ហាញរូបភាពវីដេអូនិងការពន្យល់យ៉ាងក្បោះក្បាយពីច្បាប់និងផលវិបាកបំផ្លាញអនាគតនៃល្បែងស៊ីសងគ្រឿងញៀននិងការដើរលេងពាលីអាវ៉ាសែក្មេងទំនើងនោះក៏មានការបញ្ជ្រាបនៅពាក្យពេចន៍ទូមានព្រានប្រដៅដ៏មានអត្ថន័យដ៏កក់ក្ដៅមិនខុសពីបណ្ដាំម្ដាយដែលផ្ដាំទៅកូនសិស្សានុសិស្សថាកូនអើយសាលារៀនជាកន្លែងសាងអនាគតជាទីកន្លែងដែលលោកគ្រូអ្នកគ្រូនិងឪពុកម្ដាយរំពឹងថាកូននឹងក្លាយជាមនុស្សល្អនៅក្នុងសង្គមគ្រឿងញៀននិងសកម្មភាពក្មេងទំនើងមិនមែនជាភាពលយឆាយឬភាពក្លាហាននោះទេវាគឺជាអន្ទាក់នរកនៃក្តីសង្ឃឹមរបស់ម៉ែឪនិងអាចបំផ្លាញអនាគតកូនមួយប្រព្រឹត្តភ្នែងចូលកូនចង់ចាំថាត្រូវនិយាយថាទេដាច់ខាតចំពោះគ្រឿងញៀនត្រូវខិតខំរៀនសូត្រស្ដាប់បង្គាប់ចាស់ទុំនិងជ្រើសរើសមិត្តភក្តិល្អមកសេពគមដើម្បីក្លាយជាទំពាំងស្នងឫស្សីដ៏រឹងមាំនិងជាមោទនភាពរបស់គ្រួសារនិងសង្គមជាតិទាំងមូលយុទ្ធនាការនេះបានបញ្ចប់ទៅក្រោមបរិយាកាសស្និទ្ធស្នាលរីករាយនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់គណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូក៏ដូចជាអាណាព្យាបាលសិស្សដែលបានសម្ដែងនូវការដឹងគុណនិងកោតសរសើរមិនដាច់ពីមាត់ចំពោះកម្លាំងសមត្ថកិច្ចអធិការដ្ឋាននគរបាលស្រុកសំពៅលូនដែលតែងតែនៅក្បែរនិងគិតគូរពីសុវត្ថិភាពក៏ដូចជាអនាគតដ៏ភ្លឺស្វាងរបស់កុមារនៅក្នុងមូលដ្ឋានជានិច្ចសម្រួលអត្ថបទដោយលោកមុតចត្រាហៅប្រមាញ់ជ័យដែន